好，大家早上好，早上好。那我们继续的，今天我们上到第几课了？Ngày nayយើងរៀនមេរៀនទីម៉ានតោះមេរៀនទី4课តោះទី4课មេរៀនទី4តោះអញ្ចឹងមុនដល់ទី4课យើងសរសេរថ្ងៃខែសិនតោះ好តែមុនសរសេរថ្ងៃខែយើងរំលឹកពាក្យតិចណាតោះ今天ថ្ងៃនេះ好今天ថ្ងៃនេះ今天ថ្ងៃនេះ昨天ម្សិលមិញតែពេលថ្ងៃស្អែកថាម៉េច明天对明天គឺថ្ងៃស្អែកណា昨天ម្សិលមិញ星期សប្តាហ៍ណា对星期សប្តាហ៍星期一ថ្ងៃច័ន្ទ星期二ថ្ងៃអង្គារ星期三ថ្ងៃពុធ星期四ថ្ងៃពហុ星期五ថ្ងៃសុក្រ星期六ថ្ងៃសៅរ៍对好តទៀតយើងរំលឹកតទៀត星期天ថ្ងៃអាទិត្យជីប៉ុន្មាន1 2 3 4 4ណាឯណាទីនោះ我ខ្ញុំ回ត្រឡប់学校ត្រឡប់ទៅសាលារៀនដល់ពេលត្រឡប់ទៅផ្ទះ回家对回家ត្រឡប់ទៅផ្ទះ一呀家对回家再见好对不起សុំទោស对不起សុំទោស没关系មិនអីទេ好តោះអញ្ចឹងយើងដល់នេះហើយអញ្ចឹងអក្សរ3អក្សរនេះហៅថាព្យញ្ជនៈ对ព្យញ្ជនៈអានេះអានថាថ្មីលើថ្មីក្រោមអបចុះនេះអានថា知吃是知吃是对知吃对这里是对知吃是知吃是对好这边นี้คือ对อันนี้สระนะเมื่อเติมนั่นคือสระเราให้สระซ้ำสระซ้ำสระซ้ำเติมซ้ำมาទេนะ好ต่อนี้อันตา对乌啊哇对乌啊哇乌啊哇乌啊哇哇อันนี้哇นะ乌ไอวายวาย乌一威乌安湾对乌安湾อันนี้วัน乌安温乌安วังอันนี้วังอันนี้อูอังวังอูอังวังตามนั้นเดียวอูอาวาอูอาวาอันนี้เสียงนี้ไอ้วาอันนี้วาอูอาวาวาอันนี้วาอูอาวาอูอาวาอูไอวายอูอีเวอูอันวันอูân vân u an quang u ân vân tuệ đó dân lợi gì chập đam ở đâyประกอบtíเราsơ rồi lại ประกอบtí ต่อเลยยังประกอบเลยที่เหมือนต่อแสดงในเกa e i a ao o an ân an ân ong ต่อจังหวะสอดชื่อบอกโจกเนี่ย知啊咋知这知在招周占真张增种我让爹的咋这知在招周占真张增种还有说吃就吃啊叉吃车吃爱菜吃爱菜吃熬炒吃蛙戳吃安餐吃恩称吃昂昌吃昂称吃昂冲对四啊沙四二四四爱塞四熬烧四蛙说四安山四恩生四安商
sư ông sưng sư ông sông 对ចឹងយើងរៀនប្រកបប៉ុណ្្នឹងសិនណាបន្តិច对好的好我们继续我们看继续学好大概那个是别人念对的我问你们回答好吗我问你们回答好吗好对不对对了懂了吗懂了对今天星期几今天星期一对你去哪儿我去天安门好的老师จะพยายามบอกรายละเอียด好老师翻译给你们听我问对别到我来念我แปลแต่ขยม对我问แปลแต่สู่我问你我问你ขยมสู่เนี่ยមានតែขยมขยมสู่เนี่ย我问你你问他对แล้วเป็น我问你我问你ขยมสู่เนี่ย你们回答好吗ขยมสู่แล้วเป็น我问ขยมสู่你们เนี่ยออกนี้回答ฉลาด好吗บ้านออดไม่ได้ขยมសួរពួកអ្នកឆ្លើយបានអត់对我问你们回答好吗对我问你们回答好吗មានខ្ញុំសួរអ្នកឆ្លើយណាបានអត់对不对ពេលថា对ត្រូវដល់ពេល对不对មានថាត្រូវអត់对不对ត្រូវអត់please 老师 please บอกមួយ好ពេលថា OK ក៏បានบอกថាល្អក៏បានដែរតែន័យហ្នឹងវា OK 好 OK 对不对ត្រូវអត់对了ត្រូវហើយ懂了吗懂了吗是អាសានិយាយរហូតដល់对懂了吗ប្រែថាយល់អត់对懂了吗对នៅពេលយើងឆ្លើយថាម៉េច懂了យល់ហើយ好今天星期几到底是买来年的មានពេលគេ今天明天还昨天对អញ្ចឹង今天明天昨天今天ថ្ងៃនេះ明天ថ្ងៃស្អែក昨天ម្សិលមិញអញ្ចឹងបូកជាមួយនឹងពាក្យគេ星期几ទៅជាថ្ងៃអីចឹងបើសិនជា老师说今天星期几ថ្ងៃនេះថ្ងៃអី明天星期几ថ្ងៃស្អែកថ្ងៃអី昨天星期几តាមសមិញថ្ងៃអីអញ្ចឹងយើងឆ្លើយតាមក្បាលប្រយោគបើគេសួរថ្ងៃហ្នឹងឆ្លើយថា星期一អញ្ចឹងទៅ星期一对ឬក៏星期二ឬក៏星期三ឬក៏星期四ឬក៏星期五ទៅតាមថ្ងៃច័ន្ទគេពុទ្ធពហុដែលត្រូវជាមួយនឹងថ្ងៃហ្នឹង对好តទៀត你去哪អ្នកទៅណាអ្នកទៅណា我去天安门对ខ្ញុំទៅ天安门បើសិនយើងតង់ទៅភ្នំពេញអ្នកទៅភ្នំពេញទៅណា对ទៅណាទៅនឹងទៅ好等一下等一下对បើសិនជាយើងចង់ថាខ្ញុំទៅធ្វើការដាក់ថា我去上班对我去上班ខ្ញុំទៅធ្វើការយើងនិយាយចឹងហ្នឹងណា对ថ្ងៃហ្នឹងគឺយើងរៀនតែប៉ុណ្្នឹងទេតែ complete គឺមិនតិចទេប៉ុណ្្នឹងណា对ទី1យើងកត់ពាក្យអក្សរធានាឲ្យលោកsưទាំងអស់ហ្នឹងមក对ហើយនឹងកន្លែងនេះរឿង
ส่วนเนี่ยลักษณะนั่นคือយើងរៀនរហូតណាមានលាយរហូតនេះอะไรเนี่ยอันนี้ก็สำคัญนะนะอ่านให้เอา老师สดับទាំងអស់គ្នា好的今天我们到这里吧谢谢大家我们明天见再见